បងប្អូននេះជាព្រៀបមន់របស់ខ្ញុំបងប្អូនព្រៀបមន់មកគូគូនេះសិតតែគីឡូខ្ទង់អឺ6ខាំតែឈ្មោះនេះធំបងប្អូនឈ្មោះខ្ទង់6ខាំ7ខាំហ្នឹងហើយនេះជាមួយមេពូនេះកូនបានពីរបីសាហើយហើយឥឡូវវាចាប់ផ្ដើមប្រកាត់មួយសាទៀតបងប្អូនតែឈ្មោះនេះរៀងផ្លាងរៀងកាចបន្តិចមើលសម្បុររបស់វាឡើងរលោងហ្មងបងប្អូនឃើញភ្លឺចាំងអាឡងស្អាតមែនទេបើមេអត់សូវទេមេអត់សូវចាំងស្អាតបដិញពណ៌ដូចអានោះទេមើលអានោះគឺបដិញពណ៌ស្អាតមែនទេរៀងក្រហមប៉ុន្តែកូនរបស់វាអត់ដឹងមិនទេបងប្អូនកូនរបស់វាមានខ្មៅមានក្រហមអីចឹងណាវាអត់វាមិនថាមេបារបស់វាសម្បុរអញ្ចឹងហើយកូនរបស់វាសិតតែសម្បុរជាងទេវាអត់ដឹងថាវាអាចថាហ្សែនរបស់វាមេបារបស់វាពីមុនពីមុនមានពណ៌អីផ្សេងចឹងបងប្អូន ចឹងក៏ដល់ចង់បង្ហាញបងប្អូនតិចទេហើយតាមពិតអឺបើយើងដាក់ស្រូវឲ្យវាស៊ីក៏ល្អដែរដោយសារស្រូវយើងចំណាយតិចបើចំណីយើងចំណាយរៀងច្រើនទេបងប្អូនពួកនេះក៏ស៊ីចំណីរៀងច្រើនសំណងដែរហើយកាចបងប្អូនមើលប៉ុន្តែបើថាប្រឡែងវាក៏វាអត់ទៅណាដែរបងប្អូនពួកនេះវាចាំផ្ទះល្អវាអត់ទៅណាទេកន្លែងនៃវាហ្នឹងគឺវានៅចាំហ្នឹងវាអឺគេហៅព្រៀបដែលវាចាំផ្ទះបានល្អគាត់ថាវា ភាសាខ្ញុំអត់សូវលេងជាមួយវាកាលពីវានៅតូចជាងវារៀងផ្លាងវារៀងកាចបន្តិចបាទឈ្មោះនោះផងកាចមកជុលដៃច្រាស់ដៃវីដេអូហ្នឹងប៉ុណ្្នឹងបងប្អូន។